កាលពីថ្ងៃអាទិត្យខ្ញុំនិងមិត្តភ័ក្តិរួមការងារបានទៅខេត្តកពតទៅចូលរួមពិធីមង្គលការកូនរបស់អ្នកធ្វើការជាមួយហើយឆ្លៀតក្នុងឱកាសហ្នឹងយើងក៏គិតថាអូនាំគ្នាទៅលេងសមុទ្រទៅលេងកែបពេលព្រឹកចាំពេលល្ងាចអាសៀចាំឡើងមកញ៉ាំការគេហើយត្រឡប់មកផ្ទះអញ្ចឹងខ្ញុំក៏គិតថាអឺឆ្លៀតក្នុងឱកាសហ្នឹងទៅលេងសមុទ្រចង់នាំអាប៉ូឡូឲ្យទៅស្គាល់សមុទ្រទៅលេងសមុទ្រព្រោះអីគាត់អត់ដែលបានដើរលេងទេចាគាត់ធ្លាប់ទៅលេងប្រាសាទទៅលេងសៀមរាបអឺច្រើនដងហើយតែគាត់អត់ដែលទៅសមុទ្រអញ្ចឹងក៏ខ្ញុំអឺសុំមិត្តភ័ក្តិការងារដាក់អាប៉ូឡូតាមឡានមកជាមួយហើយកូននឹងពេលដែលគាត់នៅលើឡានស្រួលចាដូចមានរបៀបហ្មងចាវាអត់អញ៉ែអញ៉ៃវាអត់ធ្វើឲ្យយើងពិបាកអត់មានទាំងអ្នកដឹងថានៅក្នុងឡានមានសត្វផងវាអង្គុយស្ងៀមវាអត់អញ៉ែអញ៉ៃទេចាហើយពេលទៅដល់សមុទ្រអូគេសប្បាយចិត្តគេណាលើកទី1គេឃើញខ្សាច់គេគេអហើយគេលោតកាជ្រោហើយគេឃើញទឹកអាឡូកចឹងទៅគេព្រុសចាគេព្រុសគេឆ្ងល់ថាទឹកស្អីក៏ប្រៃប្រៃហើយធំម្លេះគេអត់ដែលឃើញចាអញ្ចឹងក៏អូគេសប្បាយចិត្តគេណាគេរត់លេងទឹកលេងអីហើយព្រុសមិនព្រុសមនុស្សទេណាព្រុសទឹកអាឡូកនេះអាទឹកអាឡូកមកហ្នឹងគេព្រុសចាហើយលេងជាមួយនឹងទឹកសមុទ្រហ្នឹងបានតែមួយផ្លែទេព្រោះវាក្តៅខ្លាំងក្តៅខ្លាំងហើយគាត់ហែទឹកហែអីគាត់អត់ចេះបិទមាត់ទេគាត់ហាមាត់លៀនដាតធ្លាក់មកអញ្ចឹងទៅវាចូលទឹកសមុទ្រចូលអីអញ្ចឹងខ្ញុំខ្លាចឈឺអញ្ចឹងគ្រាន់តែថាឲ្យលេងប្រហែលជាខ្ទង់15នាទីចា10ទៅ15នាទីទេអត់ឲ្យលេងយូរទេខ្លាចឈឺចាគាត់លេងសប្បាយហើយអឺគាត់មានអារម្មណ៍រំភើបអើយចាគឺគាត់បង្ហាញកាយវិការប្រាប់យើងថាគាត់សប្បាយចិត្តគាត់មកនាលអានាលើកសាច់ឲ្យគាត់មកក្បែរជើងយើងគេលើកដៃសាពះផងអីផងគេរំភើបគេអរគុណយើងដែលយកទៅលេងអីចឹងណាគេអត់ដែរឃើញហ៎ចាខ្ញុំគិតថានឹងយកទៅលើកក្រោយប្រហែលជាទៅលេងកោះឡើងទៅភ្នំបូកគោចានាំដើរលេងឲ្យច្រើនព្រោះឆ្នាំហ្នឹងគាត់អាយុ8ឆ្នាំហើយហើយសត្វចិញ្ចឹមគាត់រស់នៅមួយយើងគាត់អត់មានពេលវេលាយូរទេអញ្ចឹងខ្ញុំចង់ចំណាយពេលមួយគាត់ឲ្យច្រើនតាមដែលអាចធ្វើទៅបានដោយសារតែខ្ញុំ single ចាអញ្ចឹង benefit របស់ខ្ញុំគឺវាមានពេលវេលាច្រើនសម្រាប់សត្វចិញ្ចឹមផងខ្ញុំខ្ញុំអត់រវល់អីទៅខ្វាយខ្វល់ជាមួយនឹងមនុស្សម្នាទេរាល់ថ្ងៃគឺរវល់តែជាមួយនឹងសត្វនឹងឯងចាទៅដើរលេងនៅណាក៏ពិបាកចិត្តដោយសារតែអត់បានយកគាត់ដើរទៅជាមួយចាវាទៅជាខ្ញុំនឹងអឺចាអត់ហ៊ានដើរដោយសារមានឆ្កែនៅផ្ទះមិនមែនថាមានឆ្កែនៅចាំផ្ទះទេគឺនៅចាំផ្ទះដោយសារតែខ្ញុំមានឆ្កែអាប៉ូឡូ។